នៅពេលជួបអ្នកដែលពូកែជាងត្រូវសិក្សារៀនសូត្រពីគេកុំទៅច្រណែនគេនៅពេលជួបអ្នកដែលស្មើគ្នាត្រូវផ្លាស់ប្ដូរគំនិតជាមួយគ្នាមិនមែនទៅអង្គុយប្រៀបធៀបជាមួយគ្នានៅពេលដែលជួបអ្នកដែលខ្សោយជាងយើងត្រូវបង្រៀនគេពីកំហុសដែលគេធ្វើខុសហើយកុំធ្វើតាមគេមនុស្សគ្រប់រូបទាំងអស់ដែលយើងជួបគឺជាគ្រូរបស់យើងគ្មានអ្វីល្អជាងលេចធ្លោជាងឬអាក្រក់ជាងនោះទេព្រោះមនុស្សគ្រប់រូបរមែងមានឧបសគ្គរៀងៗខ្លួនរបស់ពួកគេដូចនេះអ្នកត្រូវផ្ដោតលើខ្លួនឯងសិក្សារៀនសូត្រពីមនុស្សជុំវិញខ្លួននៅពេលនោះហើយអ្នកនឹងក្លាយទៅជាមនុស្សម្នាក់មិនថាអ្នកធ្វើអ្វីនោះទេនឹងមានអ្នកតាមគ្រប់គ្រងអ្នកជានិច្ចពិតជាអស្ចារ្យណាស់ក្រុមយុវជន e-book បានសហការនិងបង្កើតកម្មវិធីស្វ័យសិក្សា mini app និងបានដាក់នៅលើ app ធនាគារ ABA បានយ៉ាងជោគជ័យប្រិយមិត្តគ្រាន់តែចូលទៅកាន់ app ធនាគារ ABA ចុចលើពាក្យ service បន្ទាប់មកអូសរកកម្មវិធី app របស់ e-book Cambodia ចំណាយប្រាក់ស្មើនឹងកាហ្វេ1 កែវអាចស្ដាប់សៀវភៅបានរហូតដល់300ក្បាលឥតដែនកំណត់តោះបើមានចម្ងល់ផ្សេងៗសូម comment yes